តោះអ្នកទាំងអស់គ្នាថ្ងៃនេះគ្រូសម្បត្តិមកនាំបងប្អូនទាំងអស់គ្នាមិនថា fan fan ជាទីស្រឡាញ់ឬក៏កូនសិស្សទាំងអស់គ្នាមក program ជាមួយនឹងគ្រូសម្បត្តិដើម្បីដាក់គោលដៅឲ្យខ្លួនឯងជាមួយនឹងលទ្ធផលថ្មីនៃជីវិតអញ្ចឹងការ program របស់យើងធ្វើឲ្យយើងមានការផ្លាស់ប្ដូរនៅខ្សែជីវិតពិតជាមួយនឹងច្បាប់លំដាប់លោកច្បាប់នៃដួងចិត្តវិញ្ញាណបើសិនជាអ្នកទាំងអស់គ្នាចង់បាននៅជីវិតបែបណាអ្នកត្រូវតែមានអារម្មណ៍ឬក៏បើកចិត្តបើកបេះដូង program ឲ្យខ្លួនឯងរាល់ថ្ងៃ program អ្វីដែលខ្លួនឯងចង់បាន program រឿងអ្វីដែលខ្លួនឯងប្រាថ្នា program អ្វីដែលខ្លួនឯងធ្វើឲ្យខ្លួនឯងជាបុគ្គលម្នាក់ដែលរីកចម្រើនលូតលាស់គ្រប់មុខរបរអាជីវកម្មមិនថាក្នុងដំណើរជីវិតតោះទៅទាំងអស់គ្នាណាខ្ញុំគឺជាមនុស្សម្នាក់ដែលសំណាងបំផុតនៅក្នុងលោកខ្ញុំគឺជាបុគ្គលម្នាក់ដែលអស្ចារ្យបំផុតខ្ញុំគឺជាបុគ្គលម្នាក់ដែលកើតមកសម្រេចគ្រប់បំណងប្រាថ្នាទាំងអស់ខ្ញុំគឺជាបុគ្គលម្នាក់ដែលអស្ចារ្យបំផុតដែលមានគ្រប់យ៉ាងនៅក្នុងផ្លូវជីវិតបែបរឿងរ៉ាវល្អល្អចូលមកផ្លូវជីវិតរបស់ខ្ញុំជីវិតរបស់ខ្ញុំពោពេញទៅដោយស្ដុកស្ដំបរិបូរណ៍ហូហ៊ីចូលគ្មានដែនកំណត់ជីវិតរបស់ខ្ញុំជួបតែរឿងរ៉ាវល្អល្អសំណាងពេញមួយជីវិតគ្រប់បំណងប្រាថ្នាដែលខ្ញុំបានសាងដែលខ្ញុំបានដាក់គោលដៅគឺតែងតែបានផលសម្រេចទាំងអស់គ្រប់អាជីវកម្មដែលខ្ញុំបានធ្វើបានដាក់ដើមទុនទៅគឺមានតែការរីកលូតលាស់ធំធាត់គ្រប់វិនាទីទាំងអស់មិនថាកន្លែងណាមិនថាទៅណាមកណាខ្ញុំតែងតែមានចក្រវាលវត្ថុស័ក្តិសិទ្ធិតាមបង្ហាញផ្លូវគ្រប់វិនាទីទាំងអស់គ្រប់យ៉ាងដែលខ្ញុំបានដើរនៅក្នុងដំណើរជីវិតរបស់ខ្ញុំគឺមានតែអភិនិហាមហាសច្ចំគ្រប់យ៉ាងដែលខ្ញុំបានជួបនៅក្នុងផ្លូវជីវិតគឺលើសអស់មនុស្សទាំងអស់គឺខ្ញុំគឺជាបុគ្គលម្នាក់ដែលជាកូនសំណប់ចិត្តរបស់ចក្រវាលគ្រប់យ៉ាងការគិតការធ្វើគឺមានតែកម្លាំងបោកដាច់វិជ្ជមានគ្រប់វិនាទីទាំងអស់អរគុណណារាងកាយរបស់ខ្ញុំពោពេញទៅដោយធម៌ពលពោពេញទៅដោយពន្លឺភាពរីកចម្រើនអរគុណណារាងកាយរបស់ខ្ញុំពោពេញទៅដោយសុខភាពល្អបរិបូរណ៍អរគុណណាដួងចិត្តវិញ្ញាណដ៏ស័ក្តិសិទ្ធិរបស់ខ្ញុំអ្នកតែងតែមកសាងរួមជាមួយខ្ញុំគ្រប់វិនាទីទាំងអស់អរគុណភាពវៃឆ្លាតអរគុណភាពមានបានអរគុណភាពនៅការអត់ធ្មត់នឹងការសាងនៅឲ្យជីវិតរបស់ខ្ញុំផ្លាស់ប្ដូរនៅខ្សែជីវិតបែបអភិនិហាបំផុតខ្ញុំអរគុណខ្លាំងណាស់ខ្ញុំអរគុណអ្នកខ្លាំងណាស់អរគុណគ្រប់យ៉ាងអរគុណនៅទ្រព្យសម្បត្តិដែលស្ដុកស្ដំបរិបូរណ៍ហូហ៊ីចូលមកជីវិតខ្ញុំគ្មានដែនកំណត់លុយដែលខ្ញុំកាន់នៅក្នុងដៃខ្ញុំកាន់តែចំណាយលុយកាន់តែហូរចូលមកក្នុងជីវិតខ្ញុំឥតដែនកណនីអរគុណបំផុតកងរបស់ខ្ញុំគឺជាកងដែលមហាសច្ចំបំផុតបើកភ្នែកឡើងគឺមានតែលុយចូលចូលហើយចូលទៀតខ៊ឺខ៊ឺណែនណែនដេកកងហ៊ីចាយមិនចេះអស់អរគុណណាទូរស័ព្ទដៃរបស់ខ្ញុំដែលអ្នកមកសាងរួមជាមួយខ្ញុំជួយមនុស្សគ្រប់ទិសគ្រប់ទីទាំងអស់អរគុណ page របស់ខ្ញុំអរគុណបងម៉ាក់ក្បឺតដែលបើកការមើលឃើញវល់វាយឲ្យ page របស់ខ្ញុំរីកគុតខ្លាំងបំផុតរាប់ពាន់អ្នកអរគុណអតិថិជនជាទីស្រឡាញ់ដែលចូលមកសាងរួមឧបត្ថម្ភខ្ញុំគ្រប់វិនាទីទាំងអស់អរគុណណាប្រព័ន្ធអ៊ីនធឺណិតអរគុណ Wi-Fi អរគុណ YouTube អរគុណ TikTok អរគុណគ្រប់យ៉ាងទាំងអស់ដែលអ្នកតែងតែឧបត្ថម្ភខ្ញុំគ្រប់វិនាទីទាំងអស់ឲ្យខ្ញុំក្លាយជាបុគ្គលម្នាក់ដែលមានកេរ្តិ៍ឈ្មោះល្បាញល្បីត្រឹមតែមួយប្រព្រឹត្តភ្នែកក្លាយជាគ្រូចិត្តវិញ្ញាណគ្រូលំដាប់លោកដែលជួយមនុស្សសាងមនុស្សរួមជាមួយនឹងគ្រូម្ដាមការដើម្បីឲ្យពួកគាត់ងើបផុតពីទុក្ខងឹត008ទិសបុគ្គលណាដែលជួបគ្រូសម្បត្តិមហាទ្រព្យហើយមានតែអភិនិហាមហាសច្ចំលក់ដាច់លុយកើនចូលគ្រប់ទិសទីទាំងអស់អរគុណណាគ្រប់យ៉ាងគឺភាពវៃឆ្លាតរបស់ខ្ញុំកើតឡើងជាមួយខ្ញុំជារៀងរាល់ថ្ងៃគុណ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 អរគុណណាដួងចិត្តដ៏ស័ក្តិសិទ្ធិអរគុណណាមនុស្សដ៏អស្ចារ្យអរគុណណាមនុស្សដ៏ពូកែអរគុណខ្លាំងបំផុតណាអរគុណបំផុតគ្រប់យ៉ាងដែលចូលមកក្នុងជីវិតរបស់ខ្ញុំគឺវាងាយមហាងាយបំផុតមានតែកម្លាំងបោកដាច់វិជ្ជមានធ្វើឲ្យជីវិតរបស់ខ្ញុំពោពេញទៅដោយភាពរីកចម្រើនបែបអភិនិហាអរគុណអរគុណគ្រប់យ៉ាងដែលខ្ញុំគិតគ្រប់យ៉ាងដែលខ្ញុំធ្វើគឺមានតែរឿងល្អល្អបំផុតនៅក្នុងផ្លូវជីវិតរបស់ខ្ញុំអរគុណណាអរគុណអរគុណ។